មានចូល បាទអាហ្នឹង ណាពេលវាមកហ្នឹងវាមកអត់ទាន់ពេញលេញទេ បាទ មកនៅដាច់ហ្នឹងមកមុខហ្នឹងវាអាចថា វាអាចមកមួយកណាត់មានមួយកណាត់ធ្លាប់អត់សោះយើងមើលដើមហ្នឹងផង វាមានដុំដុំណា បាទ បាទ វាអត់មានចេញវានៅកក នៅវានៅចេញ សំខាន់អត់ដល់ពីមុនវាអត់សោះប៉ុន្តែឥឡូវយើងសង្កេតមើលវាមានដហើមជ័រខ្លះវាដូចដើមទូទៅគ្រាន់ថាបញ្ហាវាឥឡូវនៅជួបវាជួបដល់បញ្ហាលំហូរជ័រវានៅខាប់នៅឯង ខាងក្រុមហ៊ុនគេមកមុននេះណា ដល់ពេលកាលមុនណាដើមផ្លត់ចោលខ្ញុំយកពលៈទៅចាក់ងូតហ្មងឲ្យមានចិត្តសំណើមសំណើមក៏អត់មានដល់ពេលឥឡូវនេះខ្ញុំចាក់វាវា មានសំណើមវិញខ្លះ វាសំណើមវាចេញ ខ្ញុំជាបានបានម្នាក់4 ខ្ញុំសុំសួរលោកគ្រូមួយទៀតដើមដែលថាដើមយើងចាក់ទៅសាច់វាក្រហមអាហ្នឹងក៏វាចេញដុំដុំដែរ បាទប៉ុន្តែត្រូវព្យាបាលវាដែរអញ្ចឹងគេថាជំងឺមុខក្រហមអញ្ចឹងកាលណាដែលវាចេញមកយើងថាមកពលាកហ្នឹងមកវាចេញអត់ស្មើចេញលើក្រោមមុខវាចេញតិចតិចមកវាកកនៅមុខមុខជាហ្នឹងហ្មងវាអាចអញ្ចឹងណាប៉ុន្តែអាហ្នឹងដល់ពេលយើងបាញ់ព្យាបាលវានៅពេលចាប់ដើមយើងព្យាបាលវាបានអាមុខក្រហមហ្នឹងក៏វាអស់អាដង្ហើមជាន់ហ្នឹងវាមកតាមកម្រិតរបស់វាដែរវាមិនអាចមកលឿនភ្លាមទេវាអត់ដូចថាយើងវាយមួយដឹងឡាញទៅជាន់ណាប៉ុន្តែប្រភេទថ្នាំព្យាបាលយើងអត់ដូចប្រភេទថ្នាំផ្សេងថ្នាំព្យាបាលរបស់យើងយើងត្រូវព្យាបាលដងដើមវាមានកម្លាំងឲ្យវាបាត់បង់ឲ្យវាសះជាមួយនឹងជំងឺផ្សេងៗដែលវាមានហ្នឹងអញ្ចឹងមកដង្ហើមជ័រវាឡើងមកធម្មតាវាធ្វើឲ្យលំនឹងទឹកជ័រយើងនៅក្នុងដើមហ្នឹងវាថេអញ្ចឹងវិញអញ្ចឹងដល់ពេលយើងវាយញោចមួយខែយើងវាយម្ដងមកធម្មតាវាមកមកស្អាតវាធម្មតាដោយសារយើងបានបាញ់ព្យាបាលយើងបានថែវាហើយហើយប៉ុន្តែដូចខ្ញុំនៅជំរាបមុនហ្នឹងអញ្ចឹងគេថាឥឡូវ1ឡូហ្នឹងមកឈ្មោះរបស់យើងយើងយើងដើររាប់ទៅវាមានប្រហែលចន្លោះពី10ទៅ20ដើមឧទាហរណ៍អញ្ចឹងអញ្ចឹងពេលដែលយើងបាញ់ថែយើងបាញ់ព្យាបាលវាហើយអាដើមផ្សេងផ្សេងវានៅរក្សាលំនឹងទឹកជ័រស្អាតប៉ុន្តែអាដើមដែលមានបញ្ហាដើមដែលដាច់ហ្នឹងវាចាប់ដើមមានមកវិញណាប៉ុន្តែវាមកអត់ទាន់ពេញលេញទេអញ្ចឹងគាត់ថាយើងនៅព្យាបាលវាលើសពី2ឬក៏ពី3ដងឯទៅតាមហ្នឹងជាក់ស្ដែងដូចមនុស្សយើងឈឺអញ្ចឹងយើងឈឺលាបថ្នាំពី3លាបបាត់អ្នកខ្លះអាចលាបលើសពី2 3លាបអញ្ចឹងទៅដូចគ្នាតើតើការព្យាបាលទៅលើតំណាំកស៊ូដល់ពេលអញ្ចឹងវាមកដល់ហើយសំខាន់ដូចលោកគ្រូគាត់ជំរាបមុនហ្នឹងអញ្ចឹងធ្វើម៉េចកុំឲ្យទៅវាជន់មួយរំញោចបាទរំញោចយើងត្រូវទុកកម្រិតវាដូចខាងខ្ញុំជំរាបទៅមុនហ្នឹងអញ្ចឹងថាបើយើងវាយរំញោច15ថ្ងៃបន្ទាប់ពីយើងវាយរំញោចបានយើងបានថ្នាំព្យាបាលយើងបានដល់ពេលយើងមានតម្រូវការវាយរំញោចវិញបន្ទាប់ពីបានថ្នាំយើងហើយបានត្រឹម2ពលាអីយើងអាចវាយរំញោចវិញបានហើយអញ្ចឹងវាលែងមានផលប៉ះពាល់ពេលយើងធ្វើអញ្ចឹងហោហាយទៅវាត្រឹមត្រូវតាមលក្ខខណ្ឌបច្ចេកទេសរបស់យើងកស៊ូរបស់យើងអាចបានផលមកវិញធម្មតាចា៎តែណានេះយើងទៅបាញ់បាន2ដងមិនទាន់អីទេកុំអាភ័យនេះដើមក្រហមហ្នឹងគេថាខ្ញុំចាក់ទៅវារាងសាច់ឡើងក្រហមហើយចេញរាងដុំហ្នឹងរាងនេះដែរ អត់ទេខ្ញុំមិនចេះ ពងចំណាំចំណាំអាសាច់ក្រហមហ្នឹងតែចាំមើលយើងបាញ់បានម្ដងពីរដងលើទៅទៀតចាំស្ទៀងស្ទាត់ យកពលាកមកឲ្យគាត់មើលយកចាក់គាត់